អ្នកដែលស្រឡាញ់ឡាន off road គ្រាន់តែឃើញមក model នេះដឹងតែតាក់ចិត្តខ្លាំងតែម្ដងឡាននេះគឺគេតម្រូវមកសម្រាប់ off road ជិះនៅក្នុងក្រុងអីគឺបានមួយ set តែម្ដងប៉ុន្តែអ្វីដែលខ្លាំងគឺសម្រាប់បងប្អូនដែលចុះខេត្តឆ្ងាយឆ្ងាយផ្លូវពិបាកពិបាកអីគឺត្រូវហើយជាមួយនឹងរថយន្តមក model នេះបងប្អូនមើលខំសំបីតាខាងក្រោយកាងអីគឺគេតម្លើងមកមួយ set តែម្ដងយើងដាក់ចេញមកគឺសម្រាប់ឡានហ្នឹងគឺចុះខេត្តតែម្ដងចូលព្រៃចុះខេត្តកាត់ទឹកកាត់ផុកអីត្រូវណាស់ព្រោះរថយន្តនេះតម្លើងចេញមកគឺតម្រូវហ្មងសំបីតាដៃសណ្ដោងក៏មានមកស្រាប់អីមកស្រាប់បងប្អូនគឺចេញពីរោងចក្រផ្ទាល់តែម្ដងអត់មានតម្លើងនៅខ្មែរយើងទេណាឡាននេះគឺចេញពីរោងចក្រមកប៉ុណ្្នឹងតែម្ដងបងប្អូនដែលស្រឡាញ់ឡាន off road អីគឺទិញទៅមិនបាច់ថែមថយច្រើនទេគឺយកទៅជិះបដ ாய் បងប្អូនមើលសំបីតកាងសំបីតកង់អីចេញមកមើលមើលឡើងសបកបែប off road ខ្លាំងហ្មងមើលទៅតាក់ភ្នែកសំបីតែខ្ញុំក៏ស្រឡាញ់ដែរហើយបងប្អូនចូលមកមើលផ្នែកខាងក្នុងមួយខ្ញុំទាំងអស់គ្នាបងប្អូនខាងក្នុងដូចរថយន្ត SUV អញ្ចឹងឡានហ្នឹងខាងក្នុងដូចរថយន្ត SUV នេះបើកទ្វារចេញមកនិយាយពីថាឃើញស្បែកពុកប៉និតមកស្បែកពុកប៉និតខ្ញុំចាប់អារម្មណ៍ជាងគេគឺពុកកៅអីហ្នឹងហ្មងហើយកន្លែងចកោតកន្លែងអីវាចេញមកការ design គេរចនាចេញមកវាទៅជាក្នុងដូចឡាន SUV វិញវាប៉និតវិញតែបញ្ជាក់បន្តិចឡាននេះគឺកន្លែងខ្លាំងប្រអប់លេខលេខដៃលេខអូតូយើងប្រើបានហើយមើលពុកការ design ពុក design អីក៏វាតាក់ទាញដែរបងប្អូនតាក់ទាញដូចឡាន SUV វិញខាងក្នុងណាហើយប្រព័ន្ធសុវត្ថិភាពប្រព័ន្ធអីគឺទំនើបខ្លាំងមែនតើហើយដូចកន្លែងដៃទ្វារនេះអីបងប្អូនឃើញដេសិតស្បែកសិតតែស្បែកមើលទៅស្អាតខ្លាំងហើយបើផ្នែកខាងក្រោយនេះដូចឡាន pick up ដតីអញ្ចឹងគឺវាមានភាពតលាយអង្គុយបានគ្នា3នាក់បងប្អូនអង្គុយបានគ្នា3នាក់អញ្ចឹងឡាននេះយើងអាចបើកបរក្នុងក្រុងក៏បានក្រៅក្រុងក៏បានតែបើសិនជាអ្នកដែលស្រឡាញ់ឡាន off road ជិះ overland ជិះទៅខេត្តជិះទៅអីហ្នឹងខ្ញុំហ៊ាននិយាយថាដឹងតែពេញចិត្តជាមួយនឹងឡានមួយនេះហើយមើលបងប្អូនមើលគ្រាន់តែខាងមុខកាយអំណាចប៉ុណ្្នឹងឯហ្នឹងយើងជិះនិយាយពីអែមណា off road ខ្ញុំនៅតែនិយាយអញ្ចឹងកម្លាំងខ្លាំងប្រើប៉ុង2បងប្អូនប្រើប៉ុង2ហើយមើលរៀងគេមកចំហៀងហើយប្លុកម៉ាស៊ីនប្លុកអីនេះគឺជាតិតែម្ដង air នេះអត់មានឆ្នៃទេគឺចេញមកគឺចោះមកវងចាក់មកស្រាប់ហ្មងបងក air វាហ្នឹងមើលមើលនេះដូចក្នុងវីដេអូខ្ញុំបង្ហាញអញ្ចឹងគឺចេញមកអញ្ចឹងហ្មងអញ្ចឹងមិនបាច់កែមិនអីទេគឺពីរោងចក្រគេមកមួយ set តឡើងហើយមួយ set ស្អាតតែម្ដងអញ្ចឹងបងប្អូនដែលស្រឡាញ់ឡាន off road ដូចខ្ញុំនិយាយដែរដែរអញ្ចឹងដឹងតែគាត់ពេញចិត្តហើយដឹងតែគាត់ពេញចិត្តខ្លាំងតែម្ដងហើយទាំងអស់នេះគឺជា block machine របស់ដងហ្វុងបងប្អូន model គឺដងហ្វុង Rexit Pro។